Bye.
ai ស្គាល់នាងខ្ញុំទេឈ្មោះអីចាអូយបច្ចតាអរគុណសុំទោសអាមិញនឹងច្រៀងច្រឡំប្រូនបន្តិចជឿថាហ្វេននឹងអស់គាត់ស្ដាប់ដឹងតែកុំប្រកាន់អីអឺមិនដឹងយ៉ាងម៉េចទេសុបាយចិត្តពេកហ្នឹងឃើញបងប្អូនជើញមកច្រើនសុខសប្បាយជាទេចាហើយសិតតអ្នកកពតឬក៏អ្នកភ្នំពេញទេភ្នំពេញអូខំធ្វើដំណើរឆ្ងាយណាស់អញ្ចឹងសូមជូនពរដល់ការធ្វើដំណើរត្រឡប់ទៅវិញមានសុវត្ថិភាពទាំងអស់គ្នាហើយនឹងជូនពរឆ្នាំថ្មីផងដែរឥឡូវនេះនាងខ្ញុំជូនប័ណ្ណចម្រៀងមួយប័ណ្ណទៀតហើយប័ណ្ណនេះផ្ញើជូនហ្វេនហ្វេនទាំងអស់ទាំងនៅក្នុងប្រទេសក្រៅប្រទេសទាំងចាស់ទាំងក្មេងជាពិសេសគឺបច្ចតា Super Fan អរគុណពីបំផុតនៃ Small គឺអូនពីបំផុតនៃយុំបំភ្លេចរូបអូនអើយអូនជឿចាប់រត់ត្រៃThank you.
ដោទៀតមកដល់នេះថ្ងៃហ្នឹងអរគុណច្រើនចាអរគុណអរគុណអូនស្រីនេះគឺជាកាដូមកពីណាចេះសុភបច្ចតាស៊ុបហ្វេនអរគុណអរគុណខ្លាំងណាស់ស្រឡាញ់អូនធំធំដូចគ្នាអរគុណអូនណាចាដែលតែងតែអឺ supporting ខ្ញុំគ្រប់កន្លែងអរគុណសូមយកទៅទុកមួយផ្លែតហើយអឺបាត់ទាំងអស់នេះដែរសូមផ្ញើជូនដល់បងប្អូនទស្សនិកជនគ្រប់គ្នាទាំងអស់គ្រប់ទិសទីញ៉ាអូនបន្តិចណាអូខេអរគុណសូមអរគុណច្រើនជាដំបងចំពោះស្ថានីយ៍ទូរទស្សន៍បាយ័នដែលលោកបានផ្ដល់កិត្តិយសដល់នាងខ្ញុំក៏ដូចជាសិល្បករដទៃទៀតហើយជាពិសេសគឺបង្កើតនៅភាពរីករាយសប្បាយដែលប្លែកមិនដែលមានសោះពីមុនគឺការប្រគំតន្ត្រីនៅមាត់សមុទ្រសង្ឃឹមថានៅពេលបុណ្យសមុទ្រឆ្នាំក្រោយនៅខេត្តកោះកុងចានឹងមានវត្តមានតារាទាំងអស់ជាពិសេសតារាចាស់មួយនេះចាអរគុណអរសូមជ័យរីករាយជាមួយបទចម្រៀងទី3ទៀតកុំស្ដាយចិត្តស្មោះញ៉ាជូនឲ្យសុភមនារីទាំងអស់ក៏ដូចជាលោកនេះមានតែបងខ្វាំងចិត្តប្រណីក្នុងទ្រមានតែចិត្តអប្រីធ្វើអស្រីស្រីសយសុខចិត្តគុំពីមិនចឹងស្ដាយមិនចឹងបេតាNo.
សូមស្វាគមន៍ម្ដងទៀតជំរាបសួរចាបើចង់ឃើញច្បាស់ជួយមកចិត្តចាបាត់នឹងទេធ្លាប់លេងធ្លាប់អត់សេតផែនហើយអរគុណច្រើនអរគុណសូមស្វាគមន៍ខ្លាំងទាំងអស់គ្នាជឿនដល់នាងមេងនៅបច្ចុប្បន្នមិញមិញពិធីកោទាំងពីរអត់ប្រកាសឈ្មោះទេទុកឲ្យបងនិយាយខ្លួនឯងអត់ហ៊ានប្រកាសទេទុកឲ្យបងប្អូនគាត់ជាអ្នកស្វាគមន៍នៅខ្លួនឯងវិញចាតែចេញមកតែចំនិយាយចាស់នេះមកពីណាអរគុណឃើញបងប្អូនទាំងអស់គ្នាគឺគាត់ណាបងមិញក៏ពិចារណាចេញមកភ្លាមគឺបងប្អូនចូលមកដល់មុខឆាតែម្ដងចាមិនដែរបានជួបគាត់ផ្ទាល់យ៉ាងសប្បាយចិត្តអត់ស្អាតណោះស្រឡាញ់គាត់អត់ចាអញ្ចឹងសូមសម្លេងខ្លាំងទាំងអស់គ្នាចាតាមអីអូនអូច្រឡំអ្នកចម្រៀងថ្មីទៀតគេច្រឡំតារាចម្រៀងវ័យក្មេងទៀតអូចាមកចឹងឲ្យស្រឡាញ់គាត់អត់ខ្ញុំស្រឡាញ់គាត់តាំងពីអាយុ6ឆ្នាំអូហើយលើអាយុម៉ានឲ្យពេញកន្លោះនៅលើហ្នឹងឥឡូវ32ហើយ32ហើយអញ្ចឹងពេញកន្លោះឬក៏អស់កន្លោះហើយអស់ហើយអស់ហើយនិយាយតែឲ្យអូនសួរចំចំមែនបាទតែ32ហើយបើសិននាងខ្ញុំគិតមើលទៅក៏វាមិននៅដែរនេះយើងជាស្រីអញ្ចឹងយើងអត់អូភ្លេចខ្លួនឯងជានារីពេកចំចំនេះថ្ងៃនេះចង់សួរចាថ្ងៃក្រោយសួរដូចបងចាហើយអូនឯងនឹងអស់ស៊ីននៅអាបាទអរគុណអ្វីដែលយើងសួរនេះគឺសំដៅថាចំពោះការស្រឡាញ់ការចូលចិត្តចំពោះបងស្រីតាំងពី6ឆ្នាំចាតាំងពី6ឆ្នាំណោះគឺថាឥឡូវស្កាត់មកជួបគ្នាដល់កែបនេះចាអរគុណអ
អូស្គាល់ក្បោងបងជ្រៀងអរគុណចាអរគុណសម្រាប់វត្តមានរបស់បងផងដែរនៅមានបទចម្រៀងបន្តទៀតជាមួយនឹងកម្មត្រីឆ្នេរសមុទ្រចាបងប្អូនកុំអានអញ្ជើញទៅណាហើយសូមអញ្ជើញមកទស្សនាបានច្រើនចាហើយអរគុណណាបងប្រុសដែលបានចូលចិត្តបងតាំងពី6ឆ្នាំចាអាយុ6ឆ្នាំបងក៏ចូលចិត្តហើយនឹងសូមអរគុណទាំងអស់គ្នានាងខ្ញុំនឹងចេញមកម្ដងទៀតចាអរគុណចាសូមសម្ដែងជូនដល់អ្នកទាំងអស់គ្នាចាំពេលនេះការប្រគំត្រីរបស់យើងអនុញ្ញាតសម្រាប់បន្តិចសិន Thank you.